ខ្ញុំសិស្សបងប្អូនជាមន្ត្រីរាជការផ្នែកអប់រំខាងគ្រូបង្រៀនណាអញ្ចឹងបងប្អូនគួរតែដំឡើងអេបហ្នឹងដើម្បីប្រើប្រាស់បាទនៅក្នុងការរកព័ត៌មានផ្សេងៗនិងការជួយដំណឹងផ្សេងៗរបស់ក្រសួងអប់រំបាទ ជំរាបសួរនិងសួស្តីបងប្អូននៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកបាទនៅអេបមួយបាទជាពិសេសបងប្អូនជាមន្ត្រីរាជការផ្នែកអប់រំខាងគ្រូបង្រៀនណាអញ្ចឹងបងប្អូនគួរតែដំឡើងអេបហ្នឹងដើម្បីប្រើប្រាស់បាទនៅក្នុងការរកព័ត៌មានផ្សេងៗនិងការជួយដំណឹងផ្សេងៗរបស់ក្រសួងអប់រំបាទអញ្ចឹងនេះខ្ញុំសូមបង្ហាញបាទ บ่าแอปนั้นมีชื่อว่าHOCDPบ่าบ่าวบ่าวไวมาไวในក្នុងตู้สับไอโฟนไวในក្នុងแอปสตอร์มานะบ่าHOCDPนั้นให้ในក្នុងแอนดรอยดำเนินการแอนดรอยมีซัมซุงอมโปในក្នុងเพลย์สตอร์มาบ่าฉันยังส่งโจแอปสตอร์นี้บ่าจังไวมาHOCDPบ่าผมจะเสิร์ชแล้ว CPD บ่าจังนี้บ่าวๆเนี่ยโดยสารខ្ញុំดำล้างให้ให้จังบ่าวๆอ่อนดำล้างบ่าวๆอ่อนดำล้างยกเปีย install มานะบ่านี่คือโดยสารดำล้างให้จด open บ่าให้บ่าวๆได้อ่อนตอนมี Apple ID บ่าวๆเติมวิดีโอខ្ញុំទៅរបៀបបង្កើត Apple ID ហ្នឹង ដើម្បីដំឡើង app ផ្សេងៗ នៅក្នុងទូរស័ព្ទដៃ iPhone បាទចំពោះ Android បងប្អូនត្រូវតែមាន Gmail អាចដំឡើង app ផ្សេងៗ បានណាបាទអញ្ចឹង នេះខ្ញុំចូលមកជ្រើសរើសភាសាខ្មែរអង់គ្លេសអញ្ចឹងយកភាសាខ្មែរមកហើយបងប្អូនចុចបង្កើតគណនីណាមកណាឲ្យបង្កើតគណនីឲ្យបងប្អូនត្រូវតែជួលដំណឹងដល់ខាងស្រុកបាទខាងស្រុកតាក់ទងនឹង ត្រីការចល័យទទួលទឹកបុគ្គលិកឲ្យគាត់generate កណីបងប្អូនហ្នឹងអាចប្រើប្រាស់បានហើយបាទហើយស្រុកក៏ជួលដំណឹងទៅដល់ខាងទីដែរបាទខាងទីហ្នឹងទីមានការចល័យបុគ្គលិកគាត់កាន់ផ្នែកខាងអេបហ្នឹងបាទអញ្ចឹងឲ្យគាត់ ប្រើប្រាស់បានហើយអញ្ចឹងដោយសារខ្ញុំបង្កើតហើយបានជួលដំណឹងដល់ស្រុកដល់ខាងការចល័យបុគ្គលិកហើយគាត់បានជិះរ៉េតឲ្យហើយអញ្ចឹងខ្ញុំចុចចូលប្រើប្រព័ន្ធតែម្ដងបាទហើយនេះយើងអាចជំនួយនឹងរបៀបប្រើប្រាស់បាទបងប្អូនចូលមើលបាទនេះបងប្អូនចូលមើលទៅត្រួតពិនិត្យហើយស្វែងរកសកម្មភាពចុះឈ្មោះហើយនេះលេខទូរស័ព្ទទំនាក់ទំនងអាចតាក់ទងតាមនឹងក៏បានដែរបាទអញ្ចឹងខ្ញុំសូមចូលប្រព័ន្ធបាទខ្ញុំដាក់ឈ្មោ
mà chất tiện châu và con mắt bà đi chẳng ai ấy chẳng chất trụ bình đất mới bà miền vọt trụ ấy khác bà khởi nhé miền chú mua miền là tại miền ban tình dưới kia lệch mà chất bò xó xói bóng con ai ập đất cài đầm rẫy lửa nắng sẵn sàng sống cài đầm rẫy nhưng tiên tuật vọt trụ riêng cũng không ngại khai cho năm cầm nát cả lại châu ra càng nghe bà tay tăng sụp ấy nắng bà ấy ông kìm rãi cam phá chụp bón dương mơ tình này dính hay dính ập đẹp đó nè ấy cam prạc bà ấy là anh cam trong cao yên năng bà dính bên phục vọt xem xây chết bà tệ tôn đỉnh ca sắc xa riêng sốt bà ấy dịp ca miên chức bạp bà ca như bà tọp tọp thiệt bà miên rật vọt thoa miên ấy khá bà mưa tam năng á nè cụ của sao bà ấy dạ clay clay bà một ôn bàn tay riêng ấy hàng này ọc rụng năng bà miên ấy khá ấy vì sao ông lê bà ấy sẽ tham kiểu cổ xa ấy năng bà ấy thay sáng quả chạy bọn bà năng cứ chạy tôn này lại mỗi năng chẳng những bạch tờ quanh máu
ហើយនេះគឺកំណត់ចំនួនក្រេឌីតបាទបាទនេះអត់ទាន់មានឡើយទេបាទហើយវាទៀតស្វែងរកវគ្គផ្សេងផ្សេងនេះមានវគ្គជាជួយដំណឹងណាហើយបងប្អូនចង់រៀនបន្ថែមគឺបងប្អូនចុចមើលតាមនឹងទៅបាទអញ្ចឹងតើខ្ញុំមានតែប៉ុណ្្នឹងទេហើយបងប្អូនដែលថ្មីសូមជួយចុច Like Subscribe និងបើក Rung Đăng ផងដើម្បីទទួលបានវីដេអូថ្មីមានប្រយោជន៍បន្ថែមទៀតបាទសូមជម្រាបលាសូមអរគុណ.